បាទអូរបៀបសួរអ៊ំបាទឃើញអ៊ំថ្ងៃនេះថ្ងៃទី3ឯនេះបាទបាទបាទហើយ3យប់ហើយហើយ2យប់កន្លងមកយល់មិនដែរអ៊ំយល់ថាការកីឡាគឺគេបានធ្វើល្អគេខំប្រឹងប្រែងរៀនសូត្របានល្អណាស់ហាត់បានល្អណាស់បាទបាទអ៊ំបាទខ្មែរយើងគឺខ្លាំងមែនទែនឥឡូវនេះអ៊ំចាប់ដើមគ្រប់តរចេះទស្សនាបដាតាំងពីពេលណាដែរអ៊ំទេបាទយូក្រែលដែរហើយដែរអ៊ំណាបាទតាំងពីកំឡោះអ៊ំណាកំឡោះនោះឥឡូវចូល50ឆ្នាំទៅអ៊ំ8ជាងប្រហែលជាលើអ៊ំជាង8ជាងអ៊ំខ្ញុំ8គាត់ឆ្នាំ8គាត់នៅកន្លោះ10អីចឹង60ឆ្នាំជាងហ្នឹងអ៊ំបាទបាទបាទហើយអ៊ំនៅខាងណាវិញមិនបានជាមានពេលទំនេរឲ្យតែយប់ឡើងគឺអ៊ំមកអង្គុយចាំមុនគេហ្មងអ៊ំនៅឆ្ងាយខ្ញុំនៅ20គីឡូជាងនេះទៅនៅខាងណាវិញអ៊ំនៅទៅពីនេះទៅជាង20គីឡូនោះជាង20គីឡូហើយធ្វើដំណើរមកតាមម៉ូតូទៅបាទតាមម៉ូតូមកហើយបាទបាទឲ្យអ៊ំគោលម្ដងគឺចង់មកទស្សនាគុណខ្មែរចង់ទស្សនាគូណាខ្លាំងជាងគេអ៊ំតែសិនជាបនត្រង់នោះសម័យនេះវាផ្លេចច្រើនដែរប៉ុន្តែសំខាន់ចង់ឃើញផ្ទាល់នឹងព្រមសំណាងនៅមកព្រោះបានឃើញនៅក្នុងទូរទស្សន៍បាទបាទបាទអ៊ំបាទអញ្ចឹងចង់មើលផ្ទាល់មើលយ៉ាងម៉េចទៅវិញបាទបាទបាទអារម្មណ៍មើលតាមទូរទស្សន៍និងអារម្មណ៍មើលផ្ទាល់យ៉ាងម៉េចដែរអ៊ំបាទខុសគ្នាណាបាទខុសគ្នាឆ្ងាយខុសគ្នាបែបម៉េចអ៊ំខុសគ្នាទាំងយើងមើលតាមទូរទស្សន៍មានលឺសំឡេងដុតដាត់ទេណាបាទបាទបើមើលអញ្ចឹងផ្ទាល់ទៀតដុតដាត់ដុតដាត់ចុះកៅវាយមកដៃមកកែងមកជង្គង់ឲ្យលន់ប៉ាច់ប៉ាច់អីហ្នឹងមិនដែរអ៊ំរុនធត់ទេរុនធត់មួយដូចជាមិញមិនតាំងបែកឈាមបាទបាទបាទចាអ៊ំកាំងតាំងពីអ៊ំនៅកន្លងមកអ៊ំមិនដែរទស្សនាផ្ទាល់អញ្ចឹងទេធ្លាប់តាមភូមិណាមិនដែរកាត់តាមគាត់ទេដែរមើលតាមភូមិដែរបាទកាលពីនេះយើងនៅមានហាត់នៅ start វាយនៅ start ជូននៅវាយក្នុងបេនឡានបាទបាទបាទនឹងក៏បានមកមើលដែរបាទបាទអញ្ចឹងឲ្យតការប្រកួតធ្វើឡើងនៅទឹកដីខេត្តកំពង់ធំអ៊ំតែងតែមានវត្តមានជានិច្ចបាទអត់ដែលខានទេបាទបាទមើលដល់រហូតបាទបាទឲ្យអ៊ំរំពឹងថាលើក្រោយហ្នឹងនឹងមានព្រឹត្តិការណ៍ជាបន្តតទៅនៅកំពង់ធំដែរអ៊ំដូចសង្ឃឹមតិចសង្ឃឹមតិចបាទបាទអរគុណច្រើនអ៊ំអរគុណច្រើនបាទ